បងឯងអញ្ចឹងបានជាបកាក្រៀមរបស់យើងឈានចូលដល់មួយគីឡូ20ម៉ឺនហ្នឹងណាចាដោយសារតែការធ្វើអស់ចំណេញវាទៀបបំផុតចំណេញហ្នឹងតែបងលើកឡើងមើលពីការធ្វើតែយើងចំណាយខ្លះអើពួកបងប្អូនយើងគាត់ស្ដាប់មកគាត់ថាអីបកាតែ1គីឡូ15000ស្អាតតែដល់ពេលបកាក្រៀមឈានដល់200000 50000អញ្ចឹងស្ដាប់ទៅគាត់ខ្ញុំជម្រាបអ្នកគ្រូចាចាវាអាចថាអាលេខ3នេះវាធូរថ្លៃអ្នកគ្រូចាវាអាចខ្ញុំទិញបាន15000ទេតែសម្រាប់បើថាបកានេះបើខ្ញុំຕ້ອງធ្វើអាធំធំអញ្ចឹងខ្ញុំទិញបកាលេខ2អូ1គីឡូ18000ចិត20000ទៅហើយចា18000នេះប្រហែលថ្ងៃមុននេះខាងគេឲ្យខ្ញុំផលិត18000នេះខាងប្រធានហគមន៍ហោបកាអត់បានដោយសារទូកអូអត់បានអញ្ចឹងណាខ្ញុំទិញបកាថ្លៃទិញបកាថ្លៃ1គីឡូ18000 18000ហើយខ្ញុំលក់ឲ្យគាត់18000វិញមានស្អី1គីឡូខ្ញុំចំណេញបានកន្លះខាំ1គីឡូចិត្តខ្ញុំចំណេញបានកន្លះខាំដែរព្រោះអីយកអាធំធំអាធំវា1គីឡូ18000នោះហើយ10គីឡូយើងធ្វើបាន1គីឡូកន្លះខាំក្រៀមខ្ញុំចំណេញបានកន្លះខាំខ្ញុំលក់ឲ្យគាត់18000វិញហើយអាស្រស់10គីឡូវា18000ហើយមែនចាហើយដល់យើងលក់80000ចាលក់80000ខ្ញុំចំណេញបានកន្លះខាំដែរបានកន្លះខាំបើសិនតែយើងគិតទៅទឹកគីបទិញអាមែនទឹកគីបទឹកទិញអាទឹកកាតែនគេនឹងមានគីបមកពីណាអូសមកឡូវចាទឹកកាតែនអា500លីត្រ10000 500លីត្រ10000ហើយគិតទៅអស់គិតទៅអំបិលអីហ្នឹងហើយកម្លាំងពលកម្មទៀតហ្នឹងមានបានអីទេអញ្ចឹងចេះការផលិតបង្គាក្រៀមយើងចំណាយដើមទុនទៅលើទី1គឺយើងទិញបង្គាស្រស់ចាចាហ្នឹងមួយទុនយើងទី2យើងទិញអស់ចាទី3ទឹកទី4អំបិលទី5កម្លាំងពលកម្មដូច្នេះការចំណាយរបស់យើង5ហ៎ចា5ហើយបើសិនថាយើងយកទៅផ្សារទំនើបយើងអាចទៅថងទៀតទៅថងប៉ាសិចមួយទៀតចាអឺច្រើនតាណោះដល់តែពេលមកបានស្ដាប់ការរៀបរាប់របស់លោកស្រីវិធានបានដឹងថាការផលិតបង្គាក្រៀមលោកអ្នកនាងស្ដាប់ទៅថាហេតុអីបានជាបងប្អូនប្រជាពលរដ្ឋយើងលោកអ្នកដូចជាលក់រៀងថ្លៃម៉ែតែតាមការពិតបង្គាស្រស់10គីឡូបើអាតោយើងអាចផលិតបាន9ខាំ8ខាំ1គីឡូអីចឹងទៅចាហ្នឹងយើងគិតនៅក្នុងចន្លោះប៉ុណ្្នឹងចឹងណាពី9ខាំទៅ1គីឡូចាហ្នឹងហើយតែចាតែប្រសិនបើធំយើងអាចបាន1គីឡូឬក៏1គីឡូកន្លះខាំហើយចំណាយអ្នកផលិតគឺថាចំណាយបានអាកន្លះខាំនោះទេចំណាយទៀតអញ្ចឹងខំធ្វើទៅអីគាត់ថាអញ្ចឹងគាត់ថាគិតទៅគិតមកអត់មានថ្លៃកម្លាំងពលកម្មទេបើស៊ីឈ្នួលគេមួយថ្ងៃបាន 3-40000 ណោះគាត់និយាយអញ្ចឹងក៏ប៉ុន្តែខ្ញុំបានឆ្លើយតបទៅគាត់វិញខ្ញុំថាអានេះវាជាការងារនៅផ្ទះចាយើងធ្វើកន្លះថ្ងៃហើយយើងអាចមើលថែផ្ទះសម្បែងកូនចៅរបស់យើងយើងចិញ្ចឹមមាន់ចិញ្ចឹមអីចឹងណាមើលថែដាក់បាយមាន់ទឹកមាន់អីចឹងទៅហើយយើងចាស់ហើយយើងទៅស៊ីឈ្នួលអ្នកណាហើយក្នុង1គីឡូយើងបើសិនជាបកាធំ1គីឡូយើងចំណាញ់បានកន្លះខាំចុះបើមួយថ្ងៃហ្នឹងយើងបាន30 40គីឡូអូមែនយើងយកកន្លះខាំហ្នឹងយកទៅបោកចូលគ្នាទៅយើងឃើញទឹកលុយហើយយើងមិនមែនផលិតតែ10គីឡូណាក្នុងមួយថ្ងៃណាចាវាអាចមួយថ្ងៃថ្ងៃខ្លះឈានដល់100គីឡូក៏មាន70 80 50 20 3ជួនកាអត់សូវមានទូកអត់សូវចេញអញ្ចឹងបាន10គីឡូ4 5គីឡូអញ្ចឹងក៏មានអ្នកអត់ទៀងដែរតែខ្ញុំនៅធ្វើជារៀងរាល់ថ្ងៃចាដល់ជារៀងរាល់ថ្ងៃអញ្ចឹងយើងបោកគេហៅម៉េចបងតក់តក់ពេញពងអីចាកន្លះខាំកន្លះខាំកន្លះខាំសម្រាប់តែ10ថ្ងៃយើងបាន2គីឡូឧទាហរណ៍ចាមួយ2គីឡូប៉ុន្មានមិន100ដុល្លារ400000ហើយបងខ្ញុំគិតអញ្ចឹងអូហើយដល់អញ្ចឹងបងប្អូនយើងក៏មកថាគាត់ដូចមានវ័យចំណាស់មានអីអញ្ចឹងដូចបងលើកឡើងអញ្ចឹងណាចាអញ្ចឹងគាត់មិនបាច់អញ្ជើញទៅឆ្ងាយពីផ្ទះសំបានទេណាចាវាចំណេញតិចចំណេញតិចក៏ប៉ុន្តែបើយើងគិតសរុបទៅយើងគិតសរុបថា4 10ថ្ងៃទៅយើងបញ្ជូនបកាហ្នឹងទៅម្ដងហើយក្នុងមួយថ្ងៃជួនកាលវាមិនទៀងទេការផលិតរបស់យើងការកែច្នៃនេះជួនកាលវាមានតិចជួនកាលវាមានច្រើនវាមានដល់ឈានដល់រាប់រយគីឡូក៏មានឈានដល់តិចបំផុតក៏ធំ5 6គីឡូអញ្ចឹងក៏មានក្នុងការកែច្នៃរបស់យើងនេះបើយើងគិតថាមួយថ្ងៃវាឃើញប្រាក់កម្រៃដែលចំណូលរបស់យើងហ្នឹងយើងគិតថាវាទៀបណាវាតិចណាតែបើយើងគិតថាបើសិនជាក្នុង10គីឡូយើងចំណេញបានកន្លះខាំកន្លះខាំវា9000ចុះបើសិនជាមួយថ្ងៃហ្នឹងយើងបាន50គីឡូ9500ដង45ចាហើយចុះបើ4 10ថ្ងៃឯទៅហើយចុះវាមិនទៀងវាមិនមែនត្រឹមថាមួយថ្ងៃ40គីឡូឬក៏50គីឡូវាអាចបកាគេត្រូវអាចមានដល់រាប់រយអញ្ចឹងណាចាហើយអញ្ចឹងការងាររបស់យើងអ្នកនៅផ្ទះយើងបានតែប៉ុណ្្នឹងបានហើយយើងចង់បានឯច្រើនលើហ្នឹងព្រោះអីយើងកម្លាំងយើងចំណាស់នេះហើយយើងទៅស៊ីឈ្នួលជួលគាត់ណាគេមិនយកយើងណាអូយបងផាបសំនិយាយអ្វីដែលបងលើកឡើងបងចង់និយាយថាស្ត្រីមេផ្ទះបងណាប្រសិនបើថាគាត់នៅចិត្តផ្ទះសបាយអញ្ចឹងមើលកូនចៅអីអញ្ចឹងទេមានវ័យចំណាស់អីតិចយើងអាចមកធ្វើការងារនេះក៏បានល្អមួយយ៉ាងដែរ
ចាំនិយាយទៅបងឲ្យតែថាយើងបានស្រួលនៅស្រួលអញ្ចឹងអត់មានតែអីឥឡូវស្រុកគេសុខសន្តិភាពតែហ្នឹងអញ្ចឹងយើងខំតែប្រឹងរកប្រាក់ចំណូលដោយខ្លួនឯងទៅបងណាហ្នឹងហើយអានេះយើងរកដោយសុចរិតបំផុតហើយនេះហើយលោកអ្នកនាងបានជ្រាបហើយឥឡូវនេះដោយសារតែកំណើនមនុស្សកាន់តែមានច្រើនមែនទេបងដល់អញ្ចឹងទៅការហូបចុកហ្នឹងពេលខ្លះអាផលនេសាទរបស់យើងវាមិនអាចគ្រប់ប៉ុន្តែដើម្បីបំពេញនៅសេចក្តីត្រូវការហ្នឹងខាងក្រសួងពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានធ្វើការបង្ហាត់បង្រៀនឲ្យយើងហ្នឹងចេះចិញ្ចឹមត្រីចិញ្ចឹមអីហើយឥឡូវនេះគេមានចិញ្ចឹមបកាចិញ្ចឹមក្តាមទៀតបាទអ្នកគ្រូមានចាចិញ្ចឹមត្រីត្រីមុនដំបូងគាត់ជួយតាំងពីសំណាញ់វាងដើម្បីដាក់ត្រីហ្នឹងគាត់ជួយតាំងពីសំណាញ់តាំងពីកូនត្រីតែដល់ឥឡូវដល់ដំណើរការគាត់រកប្រាក់ចំណូលបានច្រើនអញ្ចឹងហ៎ខាងអង្គការគេឈប់ជួយខាងកូនត្រីគេឲ្យយើងដំណើរការដោយខ្លួនឯងតែគេនៅជួយលុយផ្នែកខាងសំណាញ់ចាធនាគារក្តាមក៏ចឹងដែរហ្នឹងឯងគេមានធនាគារក្តាមចាយើងលើថាធនាគារដាក់ប្រាក់ណាតែឥឡូវគេមានធនាគារក្តាមទៀតអញ្ចឹងបានថាយើងចេះតែខិតខំទៅបងចាហើយឥឡូវនេះសំបីតែសំភារៈរបស់បងធ្វើនេះដែរពីដើមឡើយដែលយើងនិយាយមិញហ្នឹងថាគេបោកទៅលើដុំថ្មលើអីហាលតែផ្លូវចកាច់ចកើណាណាតែឥឡូវអត់ទេនេះសោះក្លឹងហ្មងហើយនេះបងអើយហើយទៅធ្វើហើយយើងលាងចាលាងសម្អាតទៅហើយដល់ពេលអញ្ចឹងយើងញ៉ាំទៅគឺថាសុខភាពហ្មងហើយឥឡូវនិយាយពីរឿងទីផ្សារបន្ទាប់ពីបងធ្វើបានហើយហើយទីផ្សាររបស់បងដំណើរការយ៉ាងណាឥឡូវនេះទីផ្សារឥឡូវហ្នឹងរាល់ថ្ងៃហ្នឹងតាខាងអារ៉ៃខ្ញុំផ្សារវិលនៅអូអស័យហ្នឹងគាត់ថាប្រមាណគាត់យកដែរកុំឲ្យអំបោះសុំកុំឲ្យលក់អីគេយកឲ្យគាត់អញ្ចឹងចាហើយចុះឥឡូវនៅពេលដែលផ្សព្វផ្សាយអញ្ចឹងហ៎ស្រាប់តែលោកនាងបានស្ដាប់ហើយណាគាត់ថាទេអ្នកផាយអ្នកផាចុះបើសិនជាខ្ញុំសុំចែកខ្លះទៅអ្ហ្មិចអ្ហ្មិចឲ្យត្រូវការកម្មងលក់បន្តឲ្យបងធ្វើតន់អត់ទេនេះអានេះដល់មានការចែកចម្លែកគ្នាណាគ្រូខ្ញុំធ្វើមិនខ្មិចព្រោះអីខ្ញុំនៅតាមផ្សារវិលក៏ខ្ញុំអត់មានទៅចុះកុងត្រាជាមួយគាត់ថាឥឡូវក្នុងមួយខែខ្ញុំផលិតឲ្យគាត់បានប្រមាណព្រោះអីខ្ញុំបាននិយាយជាមួយគាត់ហើយខ្ញុំថាធនធាននៅក្នុងសមុទ្រវាអត់ទៀងហើយរដូវដែលយើងចុះតរហ្នឹងវាជួនកាលវាអាចជួបឧបសគ្គមានខ្យល់មានព្យុះអញ្ចឹងអត់អាចចេញទៅទូកចាអញ្ចឹងឲ្យខ្ញុំទៅកងត្រាជាមួយគាត់ដាក់ប្រចាំថ្ងៃប្រចាំខែមិនខាត់ណាគ្រូអត់កើតទេចាមានតិចខ្ញុំឲ្យតិចមានច្រើនខ្ញុំឲ្យច្រើនអញ្ចឹងហើយការកែច្នៃរបស់ខ្ញុំសិនតែមានក្នុងសហគមន៍ឬមួយក៏ក្រៅសហគមន៍អីគេគេដឹងអញ្ចឹងគេមករចែក1គីឡូ2គីឡូយកទៅហូបយកមិនចែកគេមិនអឺអញ្ចឹងមានន័យថាបើលោកអ្នកត្រូវការទៅតាមលទ្ធភាពណាបងអាចធ្វើជូនបានអាហ្នឹងក៏យើងនិយាយអញ្ចឹងដែរចាឲ្យភាកច្រើនបើអូមកថាអ្នកចងងាយគេផ្ញើឲ្យតិចអូមកថាគេកំងបងអីចឹងអាហ្នឹងយើងធ្វើមិនយើងផ្ញើតាមតាក់ស៊ីអើអាហ្នឹងគេកំងតិញអាហ្នឹងបើសិនជាគេកំងគេមានអ្នកស្គាល់អញ្ចឹងគេកំងនឹងធ្វើឲ្យតាយកទៅឲ្យពាកច្រើនច្រើនខាងអង្គការខាងអង្គការគាត់កំងយកទៅក្រៅយកទៅប្រទេសក្រៅញ៉ៅបងប្អូនអញ្ចឹងម្ដង2 3គីឡូអញ្ចឹងគាត់ដឹងគាត់ទេមកអញ្ចឹងប្រាប់ណាត់យកទៅឲ្យកន្លែងណាកន្លែងណាហើយយើងយកថាវិការដល់ដៃគ្នាទៅវិញទៅមកអញ្ចឹងទៅណាសំខាន់ដល់រឿងការស្មោះត្រង់រវាងគ្នាគ្នាបងណាចាឥឡូវនេះយើងបានជួបជុំលោកអ្នកនាងថាភាពស្មោះត្រង់គឺយើងអាចថែរក្សាគ្នាបានយូរអង្វែងបានថាយើងនៅទំនាក់ទំនងនេះបានល្អហើយប្រសិនបើយើងមិនស្មោះត្រង់រវាងគ្នាគ្នាទេពិបាកនឹងធ្វើការងារណាហើយឥឡូវនេះគ្មានអ្វីនៅអាកម្បាំងទេណាអញ្ចឹងហើយបាននេះខ្ញុំតែនិយាយថាប្រសិនបើលោកអ្នកនាងត្រូវការអីយើងចរចាគ្នាទៅតាមតម្លៃយ៉ាងណាយើងកង្វល់សាច់ប្រាក់អីមិនមិនគឺថាឲ្យដល់ដៃគ្នាទៅវិញទៅមកនេះជាចំណុចមួយសំខាន់ណាបងណាចាអញ្ចឹងបងសប្បាយចិត្តទេនៅពេលដែលផលិតបានហើយអញ្ចឹងទីផ្សារអត់កកស្ទះបងចាហើយអានេះអាផលិតផលនេះបងហើយមិនធម្មតាទេបងពកាក្រៀមនេះបងនេះយើងចង់និយាយថាចេះអានេះធ្វើមហោបបានច្រើនមុខណាស់ណាបងនេះចាស្បៀងដ៏សំខាន់ណាចាប្រសិនបើយើងមិនមានមហោបទេឧទាហរណ៍ថ្ងៃហ្នឹងចាផ្លែតើមើលអីចេះពកានៅកែវមានដែរយកមកដល់ញោមផ្លែផ្លែណាហ៎ស្វាយហ៎គេទាំងហ្នឹងស្វាយមានណាអត់ទៅយកໃຫយក៏មានស្អីក៏មានហៅបំនេះទេស្ងោតឡាចស្ងោអីក៏បានហ្នឹងហើយច្រើនមុខហ៎មកច្រើនមុខហ៎មកគៀក្រៀមនេះហ្នឹងហើយរួចឥឡូវនេះអាពិធីបុណ្យទានធំធំពិធីមង្គលរៀបចំកូនប្រុសស្អីហ្នឹងគ្រឿងខ្លែមប៉ុនគេថាម៉េចបងនៅពេលដែរសបងសុំកុំបើបងចាអញ្ចឹងល្អណាស់ចាហើយឥឡូវហ្នឹងការងាររបស់យើងហ្នឹងក៏បានចិត្តដល់ពេលវេលាដែលបងត្រូវបកបញ្ចប់ដើម្បីយកពាក្យទៅហាលទៅហើយហើយលោកអ្នកនេះក៏កំពុងតែចង់ដឹងសកម្មភាពបន្តដែរហើយមុននឹងបង្ហាញជូនសកម្មភាពបន្តបងសុផាមានអីជួយជូនដល់លោកអ្នកបន្តិចណាឲ្យបងប្អូនយើងដឹងពីការងារប្រចាំថ្ងៃរបស់បងនេះគឺជាលើកទី1ហើយដែលយើងបានជួបគ្នាបងសុំចេញចាចាខ្ញុំជាដំបូងសូមថ្លែងអំណរគុណដល់ខាងអ្នកគ្រូខាងទូអរ៉ែងបាយ័នហើយនឹងបងប្អូនអ្នកមកថតនឹងដើម្បីជួយផ្សព្វផ្សាយពាណិជ្ជកម្មនៅផលិតផលបង្គាក្រៀមរបស់ខ្ញុំដែលបានកែច្នៃចា
ឲ្យបានធ្លុំទលាយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្រុកក្រៅស្រុកបានដឹងពីការកែច្នៃអង្គាក្រៀមដែលមានគុណភាពប្រកបដោយអនាម័យបើសិនជាខាងទូទៅបាយយន់អត់បានមកសម្ភារអញ្ចឹងក៏វាអត់បានចេញផ្សាយវាអ្នកដែលដឹងគាត់ដឹងដែរប៉ុន្តែវាមិនបានទលំទលាយទេណាគ្រូតែអញ្ចឹងវាបានទលំទលាយចាដឹងច្រើនគេដឹងច្រើនអញ្ចឹងបកាក្រៀមរបស់ខ្ញុំកាលណាប្រជាពលរដ្ឋក៏ដូចជាអធិជនដែលគេទិញយកទៅលក់បន្តដឹងច្រើនអញ្ចឹងបការបស់ខ្ញុំប្រហែលជាបានតម្លៃខ្ពស់ជាងហ្នឹងតែមានដោយសារមានទីផ្សារច្រើនអ្នកគ្រូអូយត្រូវណាស់បងអញ្ចឹងហើយបានជាបងប្អូនយើងជ្រើសរើសបងធ្វើជាប្រធានហ្នឹងពិតជាត្រឹមត្រូវជាការពិតទៅបងនៅពេលដែលយើងបានសັບផ្សាយឲ្យលោកអ្នកបានដឹងពីគុណតម្លៃជាពិសេសគឺថាបងធ្វើប្រកបដោយអនាម័យអញ្ចឹងទៀតនោះចានេះរដ្ឋាភិបាលឲ្យមួយវិញទៀតយើងក៏បានបង្ហាញជូនដល់ជាតិក៏ដូចជាអន្តរជាតិណាចាឲ្យគេបានដឹងថាណែបងប្អូនប្រជាពលរដ្ឋខ្មែរឥឡូវលោកមានការយល់ដឹងច្រើនហើយគាត់ធ្វើហ្នឹងគឺថាល្អណាហ្នឹងឯងអញ្ចឹងលោកអ្នកអាចយកទៅទទួលទានទៅមិនប៉ះពាល់ដល់សុខភាពទេហើយមួយវិញទៀតបើយើងនិយាយអំពីការងាររបស់បងនេះសឹងតែជារបបប្រពៃណីរបស់អ្នកស្រុកទឹកឈូមែនទេបងចាដល់អញ្ចឹងបងប្អូនយើងដែលគាត់ធ្វើដំណើរកំសាន្តអីហ្នឹងគឺគាត់មកទស្សនាវាទៅជាតំបន់ទេសចរមួយហ្នឹងណាមែនទេបងកន្លងមកមានបងប្អូនយើងចង់មកហ៎មានអ្នកគ្រូភាគច្រើនគេទៅផ្នែកខាងលងធំអ្នកខ្លះគាត់ចង់ដឹងគាត់ឃើញផ្លូវអញ្ចឹងគាត់ចេះចេះចូលមកអញ្ចឹងមើលតំបន់សមុទ្របន់ឯងដោយសារនៅតំបន់នេះវាមានក្រុមហ៊ុនប្រេងក្រុមហ៊ុនអីអញ្ចឹងគេចង់មើលគេចេះចូលប៉ុន្តែនៅក្នុងរបងក្រុមហ៊ុនគេមិនអោយយើងចូលទេយើងចូលបានតែសៀហ្នឹងចាមកខាងតាមសហគមន៍តាមអីអញ្ចឹងចាដល់ចូលមកដល់ស្អាប់តែឃើញអើយលោកស្រីប្រធានសុផាបងសុផាគាត់មកធ្វើគាត់មកដើរលេងអញ្ចឹងឃើញផ្លាកបកាក្រៀមហ្នឹងគាត់សួរគាត់សួរតែអញ្ចឹងណាចាហ្នឹងឯងមកដល់ឃើញនៅខាងមុខបងដាក់សហគមន៍ផលិតបកាក្រៀមមកណាហើយសូមសរសើរបងមួយផ្ទះរបស់បងគឺថាគ្មានសំរាមចាកន្លែងចំណុចហ្នឹងមួយនេះខ្ញុំសូមកោតសរសើរដល់ស្មោះស្អាតណាបងជាទម្លាប់គឺបងធ្វើអញ្ចឹងហ្នឹងចាខ្ញុំអត់ចូលចិត្តកក្រិចកក្រុកចូលចិត្តកក្រូចចូលចិត្តកក្រុកឯងបងចូលចិត្តសរសើរហ្មងណាចាផ្ទះបងផាស្អាតដល់លោកនាងអញ្ចឹងហើយយើងឃើញថានេះគឺជាគំរូមួយដែរដែលបងប្អូនស្ត្រីយើងលោកបាននឹងកំពុងតែធ្វើការងារក្នុងសហគមន៍ក៏ដូចជានៅក្នុងលំនៅឋានរបស់គាត់ឲ្យដំណើរការបានល្អដើម្បីការរស់នៅប្រកបដោយសុខសុវត្ថិភាពចាឲ្យមួយវិញទៀតការរស់នៅប្រកបដោយអនាម័យនេះធ្វើឲ្យយើងមានសុខភាពល្អបងដល់ពេលដាក់មុខអញ្ចឹងណាបកាណាបងហើយណាធំបានបងហើយវិញណាម្នាក់ភ្លក់តែមកគ្រាប់ទៅអត់អីទេណាគាត់អត់អីស្ងួតខ្លាំងណាបងស្ងួតអញ្ចឹងបានអ្នកលក់គេទុកបានជូនអ្នកគ្រូអញ្ចឹងបកាគេធ្វើហាលនៅតាមចាំខ្នោភិកច្រើនគេអត់ធ្វើឲ្យស្ងួតហ្មងនេះបោកអត់សោះចេញសបកហ្នឹងគេធ្វើសើមមានចំណេញអ្នកគ្រូអញ្ចឹងចាឥឡូវយើងនិយាយពីវិធីសាស្ត្រថែរក្សាបង្គាក្រៀមឲ្យបានយូរគេត្រូវទុកដាក់ម៉េចបងតាមការពិតទៅបង្គាក្រៀមបើយើងចង់ទុកឲ្យបានយូរគឺហាលទី1ហាលឲ្យស្ងួតហ្មងឲ្យស្ងួតខ្លាំងហ្មងដោយបង្គាខ្ញុំអញ្ចឹងបង្គាខ្ញុំចាប់ដើមធ្វើដំបូងខាងអង្គការកូរីនគាត់ចង់ពិសោធន៍មើលថាតើយើងរក្សាទុកបានរយៈពេលប៉ុន្មានខែដែលយើងអាចដាក់ក្នុងទូទឹកកកណាគ្រូចាគាត់យកថង់អាថង់ផ្លាស្ទិកដែលយើងមានមាត់កឹបមកចាយកមកថ្លឹងកន្លះខាំដាក់ហើយយើងសរសេរការប្រឆាំងចាថ្ងៃខែឆ្នាំណាហើយបញ្ចូលទុកនៅជញ្ជាំងហ្នឹងកាលខ្ញុំនៅរោងខាងលិចនោះណាយកទុក3ខែ3ខែ3ខែទំឡើងសម្បល់ខ្មៅស្អាតតិចអូចាអាហ្នឹងសំខាន់គឺថាយើងហាលវាឲ្យស្ងួតចាអូហើយបើស្ងួតពេកអាហ្នឹងក៏អត់បានដែរឬក៏មិនតាមការពិតទៅបកាក្រៀមយើងហាលស្ងួតវាល្អក៏ប៉ុន្តែបើស្ងួតខ្លាំងពេកហ្មងវាអត់សូវមានរសជាតិគ្រូអូអញ្ចឹងទេវាអត់សូវមានរសជាតិបើយើងឲ្យវាមានសំណើមថាត្រឹមតែ70 80% ហ្នឹងអាហ្នឹងវាយ៉ាងមានរសជាតិហ្នឹងមានជាតិសំណើមចាតែយើងហាលស្ងួត 100% ហ្មងវារឹងហ្មងណាអត់ឆ្ងាញ់ចាតែយើងទុកបានយូរតែប៉ិនយូរពេកក៏អត់ឆ្ងាញ់ដដែលណាមកទុកយូរពេកណាអូយ៉ាងអញ្ចឹងងាយស្រួលតែបើយើងហាលត្រឹមទុកសំណើមត្រឹម 70% 80% យើងអាចដាក់ក្នុងទូទឹកកកបានអាយ៉ាចាទុកបានយូរទុកចាស់ណាត្រូវការមកអានេះគេហៅអាហារលឿនទាន់ចិត្តចង់ជឿសួរបងមួយទៀតអបកាឥឡូវខ្ញុំឃើញបកាបងហ្នឹងពណ៌ស្អាតបែរឡើងក្រហមបងមានដាក់អីអត់អត់មានសោះអើអ្នកគ្រូនិយាយរឿងពណ៌អញ្ចឹងខ្ញុំយកទៅទីផ្សារខ្ញុំយកទៅទីផ្សារចាចាគេថាបកាហ្នឹងណាបើមិនដាក់លាក់អត់ជឿឲ្យ100សៀមរៀលទេខ្ញុំថាឡូវបងខ្ញុំអត់មានអីពិសោធន៍ទេខ្ញុំអត់មានអីពិសោធន៍ទេបើខ្ញុំប្រាប់បងថាបកាខ្ញុំធ្វើអនាម័យខ្ញុំអត់មានប្រើលាក់ប្រើពណ៌អីទាំងអស់បងអត់ជឿខ្ញុំឡូវវិធីពិសោធន៍របស់ខ្ញុំគឺមានតែមួយទេបងដងទឹកមកមកកាមកហើយចាប់បកាហ្នឹងមកចាប់ដាក់ត្រាំក្នុងទឹកហ្នឹង
បើសិនជាប្រកាសខ្ញុំដាក់លាក់គឺចេញពោះអូចាអញ្ញាបងប្រកាសអីបងចេះរត់នៅឃើញបងចាំបើយើងនិយាយតាមការពិតបើខ្ញុំអត់ដែលប្រើមែនតែបងចេះរត់នៅឃើញពីសោតដល់ងាយហ្នឹងការពិសោតដល់ងាយបើសិនយើងដាក់លាក់ហ្នឹងយើងត្រាំទឹកវាចេញពោះក្រហមហ្នឹងទឹកហ្នឹងចេញពោះក្រហមហ៎អឺមែនតែបងប្រកាខ្លះយើងមើលទៅឡើងក៏ហមខ្លាំងមែនតែនហើយក៏ថាគាត់ក៏ដាក់លាក់ដែរអាហ្នឹងវាមិនវាតែប្រកាវាមានមកធ្វើទេវាហៅថាប្រកាខ្លុយណាគ្រូប្រកាខ្លុយហ្នឹងគឺប្រកាហ្នឹងនៅរស់ប្រកាស្រស់ណាពណ៌វារៀងពណ៌បៃតងអូបៃតងចាពណ៌វារៀងបៃតងហើយដល់ពណ៌យ៉ាងណោះដកស្លឹកខ្នោស្លឹកអីចឹងណាគ្រូអាហ្នឹងដល់ពេលហាស្ងួតវាក៏ហមយ៉ាងជាប់ក៏ហមយ៉ាងជាប់អត់ពណ៌លឿងចឹងទេវាក៏ហមយ៉ាងជាប់វិញចាអាហ្នឹងវាជាស្ដែងទៅលើការយើងផលិតបើសិនថាយើងផលិតប្រគាហ្នឹងសុទ្ធហ្មងគឺវាពណ៌វាឡើងក្រហមរៀងជាប់ហើយក៏ប៉ុន្តែបើសិនជាយើងដាក់លក្ខពណ៌ផ្សេងมันដូចគ្នាទេអ្នកគ្រូអញ្ចឹងខុសគ្នាដាក់លក្ខអត់ដូចពណ៌ប្រគាធម្មជាតិទេចាតែមានគេដាក់មែនអីមានអូមានមែនអញ្ចឹងហើយបាទបងប្អូនយើងក៏ចេះតែឆ្ងល់ឥឡូវហ្នឹងលោកអ្នកនាងបើចង់បានប្រគាដែលអត់មានអ្នកតាមពិតក្នុងចំណោមបងប្អូនយើងជាច្រើននៅក្នុងស្រុកទឹកឈូហ្នឹងក៏មានលោកធ្វើអញ្ចឹងដែរល្អល្អអញ្ចឹងដូចគ្នាហ្នឹងប៉ុន្តែអ្វីដែលនេះខ្ញុំចង់មកដល់ទីនេះគឺខ្ញុំបានជួបជាមួយនឹងបងសុផាដែលជាប្រធានក្រុមកែច្នៃប្រគាខៀមហ្នឹងគឺបងធ្វើប្រគាដោយសុវត្ថិភាពបានន័យថាប្រគារបស់បងហ្នឹងគឺមានអនាម័យខ្ពស់ហើយគាត់ធ្វើបែបលក្ខណៈធម្មជាតិតែម្ដងបកមកមិនខើញអញ្ចឹងអញ្ចឹងហើយយើងមានពីរបីយ៉ាងបើសិនអាប្រគាហ្នឹងវាដូចបងនិយាយមិញថាប្រគាខ្លុយអាប្រគាខ្លុយហ្នឹងវាក៏ហមខ្លាំងដូចយើងដាក់លក្ខអញ្ចឹងដែរអញ្ចឹងសូមលោកអ្នកនាងគាត់អត់ពណ៌ដូចគ្នានឹងដាក់លក្ខទេដាក់លក្ខពណ៌ផ្សេងទៀតចាតែគ្នាផ្សេងចាហើយអាហ្នឹងបងដែរបានធ្វើដែរតើអត់ដែរបានធ្វើអត់អត់ទេអ្នកគ្រូអាប្រគាខ្លុយហ្នឹងតាមការពិតបងខ្ញុំទៅទិញអាប្រគាខ្លុយហ្នឹងវាមានដែរក៏ប៉ុន្តែវាពិបាកបកវាសបកស្ដាងវាស្ដាងបាក់បកអស់ណាគ្រូអញ្ចឹងបងអត់ចង់បកយូរបកយូរប៉ុន្តែអាហ្នឹងកណ្ណាសបកស្ដាងយើងមិនចំណេញសាច់ច្រើនមិនទេចឹងវិញចាញ់អាប្រគាធនីចុះឥឡូវនេះបងមើលបងគ្រាន់តែបកបោះចោលទាំងកោអូហេសបកហ្នឹងបងយកទៅណាបកខ្ញុំហាលហើយវាយបំបែកវាឲ្យម៉ត់យកទៅធ្វើជាចំណៃមន់បើយើងមិនធ្វើចំណៃមន់ដាំណាំដាំអីអ្នកដាំអាលឹកវិញគេមករត់ទិញដាក់ជាអាលឹកល្អផ្អែមសាច់អាលឹកផ្អែមចឹងណាគ្រូចឹងហើយ1គីឡូអត់មែនអានេះ1គីឡូ500ណាគ្រូមកគីឡូ500អាសើមចឹងគេតែញយកឲ្យចំណៃទៀតអូតែញអាសើម500ចុះបើស្ងួតបើស្ងួតខ្ញុំអាចលក់មកគីឡូ1000ជាងអូស្ងួតដែរយើងវាយបំបែកមកគីឡូជាង1000ហើយក្នុងមួយខែបានប៉ុន្មានគីឡូមួយខែអូខ្ញុំអត់ដែលសរុបមើលថាមួយខែបានប៉ុន្មានហ្នឹងណាគ្រូភាកច្រើនខ្ញុំច្រើនឲ្យចំណៃមន់ខ្ញុំរហូតនោះអូអញ្ចឹងមន់ខ្លួនឯងដែរមន់ច្រើនដែរមន់100ដែរមន់100ចាអូយអញ្ចឹងមន់ហ្នឹងអ្នកណាអ្នកចាំបងអ្នកចាំឬក៏បងប្រុសបងចាំខ្លួនឯងអាយ៉ាលោកសៃវិធានថ្ងៃណាមួយយើងនិយាយពីការចាំមន់ណាចាំមន់លក្ខណៈខុសដែរចាំប៉ុន្តែរាប់រយណាវាមានធំអស់ណាគ្រូតាធំខ្ញុំចាប់លក់អើយបងខ្ញុំចុះចំណៃធំធំយើងຕົកតិចវារោពងរោអីមេកានច្រើនឡោះរងថ្ងៃមេ18មេអូមេច្រើនអេបងផាខ្ញុំបកកែម៉ែបងឲ្យបងអញ្ចឹងអរគុណបងឯហ្នឹងឯងមករំខានបងដល់ហើយដូច្នេះបងហាញជូនលោកអ្នកនាងជាបន្តទៀតណាបងណាតែជាសុំចេញបងចាទីក្រុងវាស្រែអំបិលធ្លាក់ព្រលខែប្រាំងម្រេចនឹងសតអត់ប្រឡងប្រណាំងទូរេនមកប្រាំងឆ្ងាញ់ហើយសំបទឹកឈូបន្ទាប់ពីយើងបានដឹងពីការបង្កើតសហគមន៍ក៏ដូចជាខ្សែចង្វាក់ផលិតកម្មក្នុងការផលិតបង្គាក្រៀមសបញ្ជាក់ឲ្យឃើញពីភាពរីកចម្រើននៅចំណេះដឹងរបស់បងប្អូនប្រជាពលរដ្ឋយើងនៅតាមសហគមន៍ដោយគេចេះទាញយកផលនេសាទដែលបម្រើការស្រស់នៅលើទីផ្សារលើតម្រូវការ
គេចេះយកផលទាំងនេះមកច្នៃបង្កើតឲ្យចេញជាផលិតផលសម្រាប់មួយទៀតប្រកបដោយគុណភាពនិងអនាម័យការធ្វើបានដោយរបៀបនេះមិនត្រឹមតែបង្ហាញពីសោភ័ណភាពតែប៉ុណ្ណោះទេប៉ុន្តែវារឹតតែបង្កើនបាននៅអតិថិជនបានមួយកម្រិតទៀតព្រោះត្បិតអីដោយគេយល់ថាចំណីអាហារទាំងនេះប្រកបដោយសុវត្ថិភាពមួយវិញទៀតតាមរយៈរបរនេះក៏អាចចូលរួមស្រូបទាញនៅទេសចរបានមួយចំនួនបន្ថែមដែរដោយហេតុថាកាលណាគេឃើញថាយើងផលិតនៅចំណីអាហារដែលត្រឹមត្រូវទៅតាមបទដ្ឋាននោះគេមកបំពេញការងារក្នុងផ្លូវរត់ក្តីក្នុងដំណើរកំសាន្តក្តីគឺគេបានទទួលទានហើយមិនប៉ះពាល់ដល់សុខភាពរបស់គេដូច្នេះនេះគឺជាជ្រុងមួយក្នុងការបង្ហាញជូននៃការកែច្នៃជលផលទឹកប្រៃនៃអ្នកឃុំព្រែកត្នោតស្រុកទឹកឈូខេត្តកំពតតាមរយៈការងារនេះលោកអ្នកនឹងដកស្រង់បាននូវគំនិតខ្លះៗបន្ថែមសម្រាប់កែច្នៃភោគផលកសិកម្មដែលយើងមានឲ្យបានច្រើនប្រភេទដើម្បីបំរើការលើទីផ្សារឲ្យកាន់តែសម្បូរបែប